ហើយឡើងមានហើយហើយឡើងយើងមានមហូបឆាដាំថ្មជាមួយមីសួរឥឡូវមិនដំបងយើងធ្វើក្តាមសិនយើងសម្លាប់វាពួកក្តាមនេះនៅរស់ពេលចាំមកវិញហើយមកពេលវាងាប់ហើយយើងយកវាទៅលាងទឹកតាមក្តាមងាប់ហើយយើងលាងវាស្អាតខ្សែក្តាមវាសិតខុសអានេះក្តាមធម្មជាតិវាខុសចឹងអូខេមីឯនេះយើងហែកវាយកមួយមកទុកគ្រាន់បោះក្តាមបោះឯលើក្តាមមកឥឡូវយើងលាងវាស្អាតហើយយើងចាប់តាមបកបោះក្តាមទៅពងក្តាមល្អតាមពងទាំងឆ្ងាញ់ហ្នឹងតាព្រុយវាកាត់នេះកាត់ហើយបេះនេះចេញហើយចេញកាត់នេះចេញអត់នេះអាប់បិទពងវាជាជើងនេះអាចក្តាមហើយខ្លាញ់វាដាក់ម្ដុំនេះខ្វះទៀតនេះបែរនេះចេញអានេះនៅសល់តែខ្លាញ់គេអាចយកមកប្រកាបានហើយThank you.
ៀបហ្នឹងយើងចង់ហូបផ្សេងយើងបាច់ឆាយើងដាក់វាអាំងដាក់ក្នុងស្នូលហ្នឹងរួយអំបិលរួយម្រេចអាំងបានគេហ្នឹងឈិនលឿនទីណាញ់ចឹងផងជើងវាហើយតាទៀតយើងដំវាតិចតិចហើយយើងពុះវាពុះវាពីរបងតានេះដល់មួយបែកតិចតិចហើយឥឡូវយើងកាត់ក្តាមរួចហើយរួចហើយយើងកាត់វាសួរម្ដងកាត់វាសួរវាសួរដែលយើងត្រាំហើយនេះវាសួរនេះយើងត្រាំទឹករួចហើយឥឡូវយើងកាត់វាឲ្យខ្លីល្មមតាមការចូលចិត្តទុកម្ដុំអានេះយើងមានដាក់ខ្ទឹមបារាំងតិចតិចខ្ទឹមបារាំងយើងកាត់ហើយយើងហាន់រួចខ្ទឹមបារាំងយើងហាន់រួចនេះក្ដាមយើងកាត់រួចអានេះផ្លឹកខ្ទឹមយើងទុកដាក់វាពីលើខ្ទឹមសយើងច្រាមរួចឥឡូវដល់វគ្គយើងចាប់ដើមចំអិនបងឥឡូវយើងចាប់ដើមចំអិនគ្រឿងយើងមានគ្រប់ហើយបងប្អូនចាំតាមដានទាំងអស់គ្នានេះអាគ្រឿងដែលយើងត្រូវប្រើមានអំបិល
មានស្ករសមានប៊ីចេងមានទឹកត្រីមានទឹកស៊ីអ៊ីវមានប្រេងខ្យងមានស៊ុបខ្នុរនិងប្រេងសណ្តែកបានឃើញនៅជើងចាប់ដើមចាំបានហើយយើងដាក់ប្រេងឆាចំនួនពីរទួយនៅក្តាមយើងនេះបាទទីគេយើងលួចដាក់អំបិលបន្តិទៀត
ាតិល្មមនៅដាក់ឆ្អិនហ្នឹងយើងដាក់ខ្លាញ់វាចូលកោងវាជាប់ធ្នូកណាចូលបានចូលហើយខ្ញុំចាប់តាមដាក់មីសួរចូលសម្រាប់អបតាមដែរបានក៏ធ្វើសម្រាប់ជាអបតាមមួយស៊ូហើយនៅឆាក្តាមមួយស៊ូសម្រាប់ជាអបគ្រឿងបន្តិចអានមកតាមតាមឆាមីស៊ូឆ្អិនហើយឈ្ងុយយ៉ាបងប្អូនតោះញ៉ាំទាំងអស់គ្នាជាមួយខ្ញុំ